ទាំងអស់គ្នាបានឮអត់នេះគឺជាសំឡេងកូនរបស់ខ្ញុំខ្ញុំមានកូនហើយខ្ញុំ surprise មែនទែន surprise ខ្លួនឯងមែនទែនខ្ញុំគិតថានេះគឺជាបទពិសោធន៍មួយរបស់ខ្ញុំអូខ្ញុំអត់ដឹងថាខ្ញុំគួរបរិយាយទៅអ្នកទាំងអស់គ្នាមិនប៉ុន្តែនៅពេលដែលអឺគ្រួសារខ្ញុំគាត់យកអាផ្ទះទឹកនោមខ្ញុំមើលនោះគាត់ថាពួកយើងមានកូនហើយខ្ញុំសប្បាយចិត្តមែនទែនខ្ញុំសប្បាយចិត្តមែនទែនហើយអ្វីដែលសប្បាយចិត្តជាងទៅទៀតនៅពេលដែលពួកខ្ញុំទៅឆ្លងអេកូហើយខ្ញុំបានឮសំឡេងបេះដូងរបស់គាត់ទុបទុបទុបខ្ញុំមានអារម្មណ៍ថាខ្ញុំអូខ្ញុំបាក់យល់អារម្មណ៍នឹងអត់តែអ្នកទាំងអស់គ្នាបានយល់ប៉ុន្តែវាពិតជាពិសេសមែនទែនសម្រាប់ជារបស់ខ្ញុំដែលខ្ញុំបានឮសំឡេងកូនរបស់ខ្លួនឯងហើយខ្ញុំគិតថាអានេះគឺជាបទពិសោធន៍ថ្មីជ្រើងសម្រាប់ខ្ញុំហ្មងអត់ដឹងថាគួរតែធ្វើអីខ្លះមែនហើយអារម្មណ៍ជាច្រើនបានកើតឡើងនៅពេលដែលខ្ញុំឮថាខ្ញុំគឺជាឪពុកបើទាំងអស់គ្នាមានបទពិសោធន៍អីល្អៗជួយ share បទពិសោធន៍របស់អ្នកទាំងអស់គ្នានៅក្នុង comment ហ្នឹងទៅដើម្បីឲ្យខ្ញុំជាឪពុកម្ដាយថ្មថ្មីនេះបានដឹងនឹងមានពីអ្នកទាំងអស់គ្នាផងដែរហើយមែនតើទៅវីដេអូនេះអត់មានអីទេគ្រាន់តែចង់ចែករំលែកក្តីស្រឡាញ់ចែករំលែកភាពអឺភ្ញាក់ផ្អើលរបស់ខ្ញុំទៅកាន់អ្នកទាំងអស់គ្នាតែប៉ុណ្្នឹង។ Woo! I'm a dad! Yeah!